សម្តេចនាយកហ៊ុនសែនថ្លែងថាកងទ័ពគឺជាអ្នកបម្រើដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋមិនមែនជាចៅហ្វាយនាយនោះឡើយសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាមេបញ្ជាការផុតលេខកាយមាស5នៃកងយុទ្ធពលខេមរៈភូមិន្ទបានក្រានរំលឹកកងទ័ពថាកងទ័ពទាំងអស់មិនមែនជាចៅហ្វាយនាយរបស់ប្រជាពលរដ្ឋនោះឡើយតែគឺជាអ្នកបម្រើដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋសម្តេចនាយកហ៊ុនសែនបានបន្ថែមថាកងទ័ពមិនអាចឈរជើងបានរឹងមាំនិងយូរអង្វែងជាមួយអំពើផ្ដាច់ការនោះទេប្រសាសន៍ក្រានរំលឹករបស់សម្តេចនាយកហ៊ុនសែនបានធ្វើឡើងក្នុងឱកាសអញ្ជើញសម្ពោធដោយប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធនានានៃសាលាបណ្ដុះបណ្ដាលនិងហ្វឹកហ្វឺនជំនាញចារកម្មនិងបុកគ្រឹះសាងសង់សាលប្រជុំនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចនៅព្រឹកថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2017នេះនៅចំពោះមុខមេតបកំពូលកំពូលនិងកងតបជាច្រើនអ្នកសម្តេចនាយកហ៊ុនសែនបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាដូចនេះសូមឲ្យទាំងអស់គ្នាទាំងក្រសួងការពារជាតិអគ្គបញ្ជាការដ្ឋានក៏ដូចជាកងទ័ពទាំង3ប្រភេទទាំងជើងគោកជើងទឹកជើងអាកាសត្រូវរួមគ្នាបន្តថែរក្សានិងអនុវត្តនៅគោលការណ៍គោលនយោបាយខឿនការពារជាតិរបស់ប្រជាជនឲ្យបានជាប់លាប់ហើយចំណុចនេះក៏ត្រូវមើលនៅចំណុចទាំងឡាយដែលខ្ញុំបានលើកឡើងអំពីខ្លឹមសារស្នូលនៃគឿនការពារជាតិរបស់ប្រជាជនតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្ញុំកាលពេលដែលខ្ញុំទៅកាន់ខេត្តព្រះវិហារនិងទៅខេត្តកាន់ខេត្តឧត្តរមានជ័យនៅក្នុងឆ្នាំ2010-2011កាលពីពេលនោះបើសិនជាគ្មានគឿនការពារជាតិរបស់ប្រជាជនហើយកងទ័ពនៅដាច់ដោយឡែកគឺវាគ្មាននៃអ្វីទេកងទ័ពគឺជាកូនចៅរបស់ប្រជាជនហើយកើតចេញពីប្រជាជនដូច្នេះអ្វីទាំងឡាយត្រូវធ្វើដើម្បីឲ្យស្របជាមួយនឹងផលប្រយោជន៍របស់ប្រជាជនកងទ័ពមិនមែនជាចៅហ្វាយរបស់ប្រជាជននោះទេក៏ប៉ុន្តែកងទ័ពគឺជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាជនរបស់យើងសង្ឃឹមថានាយទាហាននាយទាហានរងនិងពលទាហានយើងទាំងអស់ត្រូវបន្តការខិតខំដើរទៅលើផ្លូវនេះជាបន្តទៀតហើយមានតែផ្លូវនេះទេដែលកងទ័ពរបស់យើងនឹងទទួលបាននូវការគ្រប់គ្រងពីសំណាក់ប្រជាជនគ្មានកងទ័ពគ្មានអ្នកដឹកនាំណាមួយហើយក៏គ្មានកងទ័ពប្រតិការណាមួយដែលអាចទទួលជោគជ័យបានដោយខ្វះការគ្រប់គ្រងពីសំណាក់ប្រជាជននោះដែរលើការចាក់ស្រែរបបប៉ុលពតគឺជារបបសហាយខូខើព្រៃខ្សៃបំផុតនៅលើពិភពលោកនេះហើយក៏មានកងទ័ពប្រហូតទៅដល់180,000នាក់ឯណោះប៉ុន្តែទីចុងបំផុតអង្គការចាត់តាំងខាងនយោបាយនិងយោធាមួយនេះក៏ត្រូវរលាយក្រោមឥទ្ធិពលនៃខឿនការពារជាតិរបស់ប្រជាជនដែលក្រុមនោះក៏បានដាក់ចេញនៅនយោបាយឆ្នេះឆ្នេះដែលនាំទៅដល់ការរលំរលាយនៃអង្គការចាត់តាំងនយោបាយនិងយោធារបស់ប៉ុលពត
ក្នុងឱកាសនោះនាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5រូបនេះក៏បានក្រើនរំលឹកកងទ័ពផងដែរថាកងទ័ពអាចឈរជើងបានយូរអង្វែងដោយសារការគាំទ្រពីសំណាក់ប្រជាពលរដ្ឋហើយអំពើផ្ដាច់ការទាំងឡាយរបស់កងទ័ពមិនអាចឈរជើងបានរឹងមាំនោះឡើយសម្ដេចបានលើកជាឧទាហរណ៍ថារបបប៉ុលពតដែលជារបបដ៏ប្រៃផ្សៃនិងឃោរឃៅនឹងមានកងទ័ពរហូតដល់ទៅ180,000នាក់តែទីបំផុតត្រូវបានដួលរលំដោយសារតែចលនារបស់ប្រជាពលរដ្ឋក្នុងន័យនេះដើម្បីរក្សាបាននូវការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋសម្ដេចតេជោបានរំលឹកដល់កងទ័ពត្រូវរួមគ្នាបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវគោលការណ៍និងគោលនយោបាយខឿនការពារជាតិរបស់ប្រជាជនដែលសម្ដេចធ្លាប់បានដាក់ចេញសម្ដេចតេជោហ៊ុនសែនក៏បានវាយតម្លៃខ្ពស់ផងដែរចំពោះប្រជាពលរដ្ឋខ្មែរនាពេលបច្ចុប្បន្នដែលបានគ្រប់គ្រងយ៉ាងសស្រាក់សស្រាំចំពោះកងទ័ពកម្ពុជាជាពិសេសនៅអំឡុងពេលកម្ពុជាមានបញ្ហាជាមួយប្រទេសជិតខាងគឺប្រជាពលរដ្ឋបានចេញមកគ្រប់គ្រងកងទ័ពយ៉ាងផុសផុលជាទីបំផុតឧបត្ថម្ភធំដោយ website កសាន្ត 188asia.com G-Park រសជាតិនៃធម្មពលសេហូមเทคโนโลยีនៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ